វីដេអូរាល់ដងនាំបងប្អូនទៅរកក្តាមនំប៉័ងសប្បាយខ្លាំងណាស់មែនទេហេឥឡូវនេះមកបដូរបរិយាកាសមករកឆ្លើងម្ដងមើលវាមិនដែរ ធ្លាប់តែឃើញគេមុជទឹកចុះក្នុងសមុទ្រដើម្បីរកឆ្លើងសមុទ្របងប្អូនអរគ្នាប៉ុន្តែចចែយើងគាត់បើកតែថ្មក៏រកឆ្លើងសមុទ្របានដែរអញ្ចឹងមិនថាណាចចែខ្ញុំគឺថាគាត់រកតែលើគោកទេអាក្នុងទឹកអីហក់លោតអីពិបាកអីអត់ចេះហាលទឹកអីគឺអត់មានអីជាបញ្ហាសម្រាប់គាត់ទេគឺគាត់អត់រកតែម្ដងគាត់រកតែទឹកធំធំក៏ជើងហ្នឹងមួយខ្វះអីឆ្លើងសមុទ្រនេះ ឆ្លើងសមុទ្រចឹងឯងបងប្អូនខ្ញុំនិយាយខុសមុនអធិស្ឋានពួកខ្ញុំអ្នកតំបន់អីគេបែកខាងមណ្ឌលគិរីរតនគិរីហើយនៅមិននៅទីរួមខេត្តប្រជុំជនទេណាវានៅតំបន់ដាច់ស្រយាលឯណាដាច់ពីគេដាច់ផ្អែកនិយាយទៅនៅជាមួយស្វាបងប្អូនអើយនេះគាត់ណាខ្ញុំចាំហ៊ានចាប់ទៅម៉ែណាលេងលេងថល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 អញ្ចឹងណាប៉ុន្តែបងប្អូនទាំងនេះមើលមើលទស្សនភាពនៃការរឆ្លើងមកគាត់ពិតជាសប្បាយខ្លាំងដោយសារតែគាត់ហ្នឹងបងប្អូនទាំងនេះទី1បរិយាកាសទី2វាសម្បូរច្រើនអញ្ចឹងណាបងប្អូនទាំងនេះអើយបើកតែថ្មមកបងនេះសំខាន់គោលដៅរបស់គាត់តែបើកទៅបានបើកទៅបានហ្មងដូចរបៀបថាគាត់ឃើញហើយឃើញរៀងឃើញគូតវាឃើញខ្លួនវាបន្តិចបន្តិចអញ្ចឹងគាត់បើកនឹងបានម៉ែអូយមែនទូទូចណាធំធំម៉េះម៉ែស្លែនអូយនេះអូននេះចាំមើលមកថ្មនេះមើលចាក់អេអំបិលអំបិលអស់អត់ទេអត់មានអំបិលទេគឺឆ្លើងសមុទ្រទៀតហើយអូគាត់ទៅវីដេអូគាត់មួយមួយរកតែមួយផ្លែតទេបានច្រើនច្រើនខ្លាំងខ្លាំងបងប្អូននេះមកកកោកបាត់ហើយនេះមកថ្មនេះមើលខ្មៅល្ងឹតនោះ2 3អីនោះបងប្អូនអើយអាហ្នឹងទៀមហ៎បងប្អូនគេទៀមដូចឆ្លើងយើងទេបើថាទៀមដូចឆ្លើងយើងកុំសម័យខ្ញុំចោះទេអាឆ្លើងយើងខ្ញុំខ្លាចចង់ងាប់ហើយមិននិយាយដល់ឆ្លើតែកៅខ្ញុំរត់បះសក់ចូលនេះបងប្អូនអាហ្នឹងគេហូបបងប្អូននេះគេហូបតែខ្ញុំសម័យមិនចេញទេខ្ញុំខ្លាចខ្លាំងហើយចាចាកុំញ៉ាំញ៉ាំអីចាអរចាញ់មកស្រទេអូននេះហងងំឃើញនិយាយបកាយតវ៉ាអីណែណែឆ្លោះឆ្លោះល្អខ្លាំងមែនតើអញ្ចឹងណាចាកុំអីចាកុំអីកុំអីចាណាមកតាមសមូលមកកុំឲ្យឈឺសាច់អូនទៅឯងប្រឹងតោងខ្លួនឯងនឹងលូតវែងពេលចាទាញមកអូនឯងនឹងឈឺហើយមកសុបួលអូនឯងអត់ឈឺទេព្រោះអូនឯងប្រឹងយ៉ាងណាក៏អត់ឈ្នះចាដែរពើមាមកទេមកទេពួននៅក្រុមធំចាចាយើងនៅរកឃើញសាហាវណាចាមួយហ្នឹងសូមសរសើរគាត់តែម្ដងអានេះគេថាចាកូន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 អើយខ្ញុំសុំបួចាអូនមកតាមស្រួលមកបងមិនអាចអយុត្តិធម៌ជាមួយនឹងអ្នកមុនមុនបានទេតែបងឃើញបងតែយកអញ្ចឹងណាអូគាត់ថាធំធំឯងបងប្អូននេះនៅតំបន់ហ្នឹងធំធំខ្លាំងមែនតើដល់ពេលអាឆ្លើងវានិយាយថាវាធំធំហើយតែកុំយកអីអើយអញញ៉ៃខ្លាំងអីបានក្តាមនំប៉័ងមួយទៀតលយខ្លាំងមែនតើនេះចាអ៊ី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 អានេះរបងប្អូនរបៀងអាឆ្លើងសមុទ្រហើយនឹងក្តាមនឹងអាណាថ្លៃជាងបើនេះទេគេនិយាយចេះគេធ្លាប់តែនិយាយថារោគអស់ប្រទេសចកានគេខ្ញុំរកប្រទេសចកានគេប្រទេសអូសំខាន់ណាស់ថ្មក៏ស្អាតទៀតពេលថតចឹងទៅត្រូវជាមួយនឹងស្លែត្រូវជាមួយនឹងអាហ្នឹងគេហៅអីគេស្លែចឹងហីផ្កាថ្មផ្កាអីចឹងស្មៅអីចឹងទៅស្អាតខ្លាំងមែនទែនហ្មងណាគួរជាទីគយគុណគួរជាទីចូលចិត្តហើយសំខាន់ហ្នឹងគឺថាអារចឹងចឹងគឺសប្បាយបងប្អូនហើយអត់មានអត់សប្បាយទេតែថាមានច្រើនវិញអូយសប្បាយខ្លាំងខ្លាំងហ្មងតែសប្បាយខ្លាំងខ្លាំងបើយើងប្រៀបធៀបចេះអាសប្បាយខ្លាំងខ្លាំងហ្នឹងវាបានតែនេះទេដបងហើយយើងទៅដែលលេងគេឃើញទេដូចវាប្រើស្វាយចន្ទាអីបងប្អូនតែច្រើនហ្នឹងរៀងងឹតមុខតិចហត់ជុំយាអើទេចុះបើខ្ញុំអ្នកស៊ីឈ្នួលស្វាយចន្ទាចឹងមិនថាវ៉ាណាវ៉ានេះមែនមែនស្រួលអាមុំមុំចឹងសប្បាយ relax គេសប្បាយដូចអ្នកអត់ធ្លាប់ប្រើស្វាយចន្ទាចឹងណាអូយលុយនឹងដីអីណាគ្រាន់តែហើលុយពិបាកដែរបើរើខ្លួនឯងបើដឹងពើមាសពើសម្លាញ់ថាវាវេទនាប៉ុណ្ណាឃើញគេរើសបានម្ដង100គីឡូម៉ែបងប្អូនខ្ញុំប្រើមួយថ្ងៃបានណា20គីឡូ30គីឡូអស់ហើយវាមិនបានទេណាចុកចកេះឈឺដៃឈឺជើងនៅតំបន់ភ្នំបងប្អូនឡើងភ្នំចុះភ្នំឡើងភ្នំចុះភ្នំឡើងភ្នំចុះភ្នំមិនមែនស្រួលទេចំពោះអាឆ្លើងនេះគាត់រយូរយូរទៅប៉ះសិតក្តាមតែពីដំបូងមកបានច្រើនគួរសមដែរប្រភេទច្រើននេះស្អីហ្នឹងនេះអាថ្មដែរយកមកគោះមើលអាគោះអញ្ចេះដឹងក្តាមអីបើថាគាត់បើកថ្មបើកអីមិញសើឆ្លើងសមុទ្រណាបងនេះ កាលនេះបានទៅមួយគេណាមើលបានទៅដូចគេណាហើយកាលណាបានភ្លក់រសជាតិនៃគ្រឿងសមុទ្រដូចគេបើបច្ចុប្បន្នរាល់ថ្ងៃហ្នឹងរស់នៅតំបន់ដែលដាច់ស្រយាលខ្លាំងមែនទែនដាច់ស្រយាលខ្លាំងមែនទែននៅក្នុងព្រៃជ្រៅខ្លាំងមែនទែនបើថាមកទីរួមស្រុកអីប្រហែលជាងាយស្រួលនៅក្នុងការកំងក្នុងការទិញក្នុងការហូបណាតែដល់ពេលវាឆ្ងាយពីទីរួមស្រុកចូលទៅក្នុងខ្លាំងមែនទែនអូបាក់ជុំយ៉ាអើយសម័យមិនចេញទេហើយតោះចេះចាត់ការ1 2 2កន្លះតិចតិច2កន្លះជាងបន្តិចទៀត2កន្លះជាងបំបំបន្តិចទៀតបន្តិចទៀតបន្តិចទៀតចំណាយអំបិលមានរសជាតិប្រៃប្រៃគៀបមួយយ៉ាងឈឺចុកចាប់អាហ្នឹងហើយលទ្ធផលចែងបកែទៅយកគេពេកឥឡូវគេបាក់ជើងចែងត្រូវឈឺដៃអូបរាជ័យបាត់ហើយអត់ឈើពេកថ្មវាហឹងណាអឺហែងកុំចូលមួយចាចាថាយ៉ាងណាក៏ត្រូវយកហែបានដែរគៀបអញហើយកុំសង្ឃឹមទៅរួចខ្លួនទាញហែងមកដាច់ជើងទាំងអស់អញយកមកដែរគាត់ថាអត់គៀបវិញរួចខ្លួនណាខ្ជិលវាឆ្ងាយរហូតទៀតអញ្ចឹងទៅតែដល់ដំណាក់កាលនេះហើយហើយកុំសង្ឃឹមហើយយឺអញថាថាងាប់មកដល់សង្កល់បាត់ហើយនេះគាត់ខឹងគាត់មើលដៃគាត់។